នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីសង្គ្រាមទឹកតការវាងសហរដ្ឋអាមេរិកនិងទូគីហើយជំនាញព័ត៌មាននេះយើងមានបានអន្តរការគំពីយើងសុកមិញជំរាបសួរសុកមិញចាជំរាបសួរសុផុនសុកមិញទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងទូគីដែលជាសមាជិកសម្ព័ន្ធអូតង់តែមួយកំពុងតែចុះដណ្ដើមខ្លាំងឡើងដល់ថ្នាក់ប្រកាសប្រអាក់ប្រដាទឹកតការដាក់គ្នាទៅវិញទៅមកតើជាការ អាចនៅក្នុងរយៈពេលប៉ុណ្ណាហើយចំពោះប្រភេទទឹកតការអ្វីខ្លះទៅសុកមិញចាសសុភ័ណ្ឌនៅយុគមិញនេះគឺស្ថានទូតអាមេរិកតែម្ដងដែលប្រចាំទីក្រុងអង្ការ៉ាជាអ្នកផ្ដល់មុនដោយបានចេញសេចក្តីថ្លែងការណ៍ប្រកាសផ្អាកផ្កាផ្ដល់ទឹកតការគ្រប់ប្រភេទដល់ទូគីលើកលែងតែទឹកតការសម្រាប់ជនអន្តោប្រវេសន៍ដែលត្រូវការសំណាក់នៅជាចិនត្រៃនៅអាមេរិកឬក៏កំពុងតែសុំសញ្ជាតិអាមេរិកតែប៉ុណ្ណោះមានន័យថា ចាប់ពីពេលនេះតទៅអាមេរិកលែងផ្ដល់ទឹកធាការសម្រាប់រាល់គ្រប់ការស្នើសុំទៅអាមេរិកក្នុងក្របខ័ណ្ឌទេសចរការងារជំនួញសិក្សាឬក៏ព្យាបាលលក្ខណៈការប្រកាសផ្ដល់ទឹកធាការនេះគឺដើម្បីកាត់បន្ថយចំនួនអ្នកសុំចូលស្ថានទូតអាមេរិកនៅទូទាំងប្រទេសទូគីបានន័យថាស្ថាគ្រប់ស្ថានទូតទាំងអស់ហើយត្រូវចូលជាធរមានភ្លាមតែម្ដងតែ តែម្ដងសុភ័ណ្ឌសម្រាប់រយៈកាលមួយដែលគ្មានការកំណត់ឡើយអាមេរិកយល់ថាត្រូវទុកពេលរដ្ឋាភិបាលអាមេរិកពិចារណាឡើងវិញសិនចាហើយទូគីក៏ប្រកាសផ្អាកផ្ដល់ទឹកតការដែរដើម្បីសងសឹកវិញឲ្យស្មើដើមអញ្ចឹងមែនទេសុកមិញចាមែនហើយគ្រាន់តែបានលឺនិងបានឃើញសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកតែប៉ុន្មានម៉ោងថាស្ថានទូតទូគីប្រចាំទីក្រុងវ៉ាស៊ីនតោនក៏បានចេញសេចក្តីថ្លែងការណ៍ដែរប្រកាសផ្អាកសេវាក
ប្រទេសបានចេញសេចក្តីថ្លែងការណ៍ពីរបន្ទាប់គ្នាទីមួយ ក្នុងទម្រង់ខ្លឹមសារដូចគ្នាស្ទើរបែបបាត់ទៅនឹងសេចក្តីថ្លែងការណ៍អាមេរិកថាដោយជាយើងចូលទៅគូពីPassport ចម្លងហើយគ្រាន់តែបដូរតែឈ្មោះទៅទីក្រុងគឺបានប្រើតែម្ដងហើយទីពីរក៏ក្នុងន័យលំអិតចាប់វិធានការដែលមានលក្ខណៈតឹងតែងជាងចំណាត់ការរបស់សហរដ្ឋអាមេរិកទៅទៀតពោលគឺមិនមែនតែស្ថានកុងស៊ីលនៅអាមេរិកទេដែលលែងផ្ដល់ទិដ្ឋាការនោះទូគីបានសម្រេចផ្ដាក់សុពលភាពនៃទិដ្ឋាការដែលគេបិទនៅលើលិខិតឆ្លងដែនរួ
ហើយអ្នកមានទស្សនៈអាចនឹងប្រកាសថានឹងចេញចូលទូគីបានទេនៅពេលនេះ ចាសសុកមិនចោះអ្វីទៅជាដើមហេតុដែលជំរុញឲ្យប្រទេសទាំងពីរប្រឈមមុខដាក់គ្នាយ៉ាងតានតឹងដល់ថ្នាក់នេះចាសសុផុនហេតុផលដែលមានពន្យល់នៅក្នុងសេចក្តីថ្លែងការណ៍ផ្អាកផ្ដល់សេវាកម្មទឹកធាការនេះវាមានដូចគ្នាដែរថាអាមេរិកគេសរសេរថាហេតុការណ៍ដែលទើបតែកើតឡើងនៃរយៈពេលថ្មីៗនេះបានជំរុញឲ្យរដ្ឋាភិបាលអាមេរិកបង្ខំចិត្តសើរើពិនិត្យឡើងវិញអំពីសកម្មភាពរបស់រដ្ឋាភិបាលទូគីក្នុងការការពារសន្តិសុខ សន្តិសុខរបស់បេសកកម្មទូតនិងសន្តិសុខរបស់បុគ្គលិកអាមេរិកនៅលើដែនដីទូគីប៉ុន្តែមូលហេតុពិតនោះសុផុនវាអាចមានវែងឆ្ងាយលក្ខណៈពិក្រោយសេចក្តីប្រកាសផ្អាកទឹកធាការរបស់អាមេរិកនេះវាកើតឡើងក្រោយតែពីការចាប់ខ្លួនបុគ្គលិកស្ថានកុងស៊ុលអាមេរិកម្នាក់ប្រចាំទីក្រុងអ៊ីស្តង់ប៊ូលកាលពីសប្តាហ៍មុនមន្ត្រីទូតនោះត្រូវគេយកទៅឃុំឃាំងជាបណ្ដោះអាសន្នហើយក្រោមសេចក្តីប្រកាសសម្រេចរបស់តុលាការអ៊ីស្តង់ប
ត្រូវបានអាជ្ញាធរទូគីចាប់ទុកជាមេខ្លោងដឹកនាំធ្វើរដ្ឋប្រហារពីចម្ងាយនិងជារដ្ឋប្រហារមិនសម្រេចកាលពីខែកក្កដាឆ្នាំ2016កន្លងទៅដែលមានការចាប់ខ្លួនមនុស្សដល់ទៅ50,000ដាក់ការងារពីមិនជួម ការងារមន្ត្រីបុគ្គលិកជាច្រើនដល់ទៅប្រមាណជាង15,000នាក់ឯណោះហើយសេចក្តីសម្រេចចិត្តរបស់តុលាការទូគីមកចាប់មន្ត្រីទូតអាមេរិកដើមកំណត់ទូគីយ៉ាងដូចនេះត្រូវបានវ៉ាស៊ីនតោនធ្វើការថ្កោលទោសនិងចាប់ទុកជាសេចក្តីសម្រេចចិត្តដែលគ្មានមូលដ្ឋាននិងដែលបង្កការខូចខាតយ៉ាងខ្លាំងដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរដែលជាសមាជិកអូតង់ដូចគ្នាហើយចំណែកខាង ទូគីវិញសព្វ័នក៏បានបញ្យល់ដូចគ្នាហើយស្រង់ឃ្លីរបស់អាមេរិកមកទាំងស្រង់តែម្ដងដែលគ្រាន់តែបដូរឈ្មោះប្រទេសតែប៉ុណ្ណោះតែតាមការពិតទៅទូគីនេះគឺគេខឹងសម្បាទនឹងសហរដ្ឋអាមេរិកខ្លាំងណាស់តាំងតែពីលោកត្រាំបានឡើងកាន់តំណែងជាប្រធាននាយកប្រដីមកអង្ការាសង្ឃឹមថាទំនាក់ទំនងទូគីនិងអាមេរិកបានប្រសើរនឹងគ្នាឡើងវិញប៉ុន្តែហើយទូគីបានដាក់សម្ពាធលើរដ្ឋាភិបាលវ៉ាស៊ីនតោនឲ្យធ្វើបច្ចុប្បន្ន
ដែលអង្គការជាតិទុកថាជាបណ្ដាញភេរវៈនិយមជាចុងក្រោយនឹងកាន់តែងំធ្វើឲ្យ
ទូគីឬក៏ប្រធានាធិបតីអេរដូកានកាន់តែខិតដល់ក្រហាយនឹងខឹងហើយចង់សងសឹកអាមេរិកទៀតនោះគឺអាមេរិកទើបតែធ្វើការចោទប្រកាន់អង្គរដ្ឋរបស់លោកម្នាក់ពីបទប្រាំអំពើហិង្សាទៅលើបាតកោនៅគ្នាឱកាសដំណើរទស្សនកិច្ចរបស់លោកជាផ្លូវការនៅឯសហរដ្ឋអាមេរិកកាលពីប្រហែលថ្ងៃកន្លងខែមុននេះអរគុណសុកមែនចំពោះបានអន្តរាគមន៍នៅថ្ងៃនេះ